បន្ទាប់ពីមើល The Odyssey ហើយខ្ញុំមាន3ចំណុចធំៗដែលខ្ញុំស្រឡាញ់ខ្លាំងមែនទែនទី1តើតើជាមួយនឹងការសរសេរហើយនឹងការដឹករបស់គាត់រឿងនេះវាជារឿងបែប hero journey មែនប៉ុន្តែគាត់យកចំណុចខ្លាំងរបស់តួអង្គយកមក lead រឿងឯងគាត់យកចំណុចខ្វះខាតគឺហៅថា character flaw មក lead រឿងវិញអញ្ចឹងក្បាលមកដំបូងអត់សូវ support តួអង្គនឹងមកម៉ានៃការសម្រេចចិត្តរបស់គាត់អីម៉ាទេប៉ុន្តែពេលយើងមើលកាន់តែយូរទៅយើងចាប់ផ្ដើមស្វែងយល់ថាហេតុអីបើគាត់ធ្វើអញ្ចឹងហើយយើងចាប់ផ្ដើមគ្រប់គ្រងគាត់ម្ដងតិចអញ្ចឹងនៅពេលដែល hit ទៅដល់ climax គឺយើងមាន moment មួយដែលយើងពេញចិត្តខ្លាំងមែនតើមកថាអូខេ that's my hero ចំណុចទី2រឿងនេះគេយកកាមេរ៉ា IMAX យកមកថតពេញមួយរឿងតែម្ដងប៉ុន្តែចំណុច special ចេញពីរឿងតាក់ទងជាមួយនឹងប្លង់ថតគឺគេអត់ fancy ជាមួយនឹងប្លង់ថតជាមួយនឹងភ្លើងឯងគឺថតដោយថតរឿងសាមញ្ញធម្មតាអញ្ចឹងដោយសារអីដោយសារតែសាច់រឿងនេះវាកាត់ back and forth វាកាត់ទៅមុខទៅក្រោយទៅមុខទៅក្រោយទៅមុខទៅក្រោយហើយរឿងវា complex វាមានតួអង្គច្រើនវាមាន god វាមានមនុស្សវាមាន death មានអីចឹងណាអញ្ចឹងបើសិនជាធ្វើ fancy ច្រើនពេក audience យើងអាចនឹងពិបាកចាប់អញ្ចឹងហើយបាន director of photography គាត់ព្យាយាម simplify shot ឲ្យងាយស្រួលយល់ព្រោះតែតួអង្គរបស់យើងមួយស្មុគស្មាញហើយសាច់រឿងរបស់គាត់ស្មុគស្មាញហើយបើធ្វើឲ្យ plot នឹងកាន់តែស្មុគស្មាញទៀតធ្វើឲ្យ audience នឹងកាន់តែពិបាកយល់អញ្ចឹងខ្ញុំទៅសារចំណុចទី2នឹងខ្លាំងមែនតើចំណុចទី3តកតងជាមួយនឹង editing ហើយនឹង sound design editing រឿងនេះដូចជារឿងមុនរបស់ Christopher Nolan ដែរគាត់អត់អាចប្រើ fancy transition អីច្រើនទេនិយាយទៅសឹងតែអត់ប្រើតែម្ដងគាត់ប្រើតែជា cut cut ហើយរឿងនេះពីដើមដល់ចប់គឺកាត់ច្រើនមែនតើកាត់ពីម៉ាស៊ីនទៅម៉ាស៊ីនកាត់ពីមក location ទៅមក location គឺកាត់ back and forth រហូតពី3នាទីកាត់ម្ដងពី3នាទីកាត់ម្ដងតែពេលដែលយើងមើលសម្រាប់ខ្ញុំអត់សូវចាប់អារម្មណ៍តាក់ទងជាមួយនឹងការកាត់ទៅមួយទៀតទេដោយសារតែគាត់ប្រើជា cut cut របស់គាត់ហ្នឹងគឺ smooth ខ្លាំងមែនតើអញ្ចឹងវាមាន3ចំណុចហ្នឹងដែលខ្ញុំស្រឡាញ់ខ្លាំងហើយខ្ញុំចង់លើកទឹកចិត្តឲ្យអ្នកនរគ្នាទៅមើលនៅរោងកុនឲ្យបានច្រើនដោយសាររឿងនេះមើល screen កាន់តែធំកាន់តែល្អមើលហេតុអីដោយសារតែវាមាន action វាមាន drama វាមាន adventure វាមានអីច្រើនបើមិនយើងមើល screen តូចពេកអត់ទទួលបាន experience ហ្នឹងឯងអញ្ចឹងទៅមើល screen កាន់តែធំកាន់តែល្អព្រោះនៅពេលដែលយើងមើល screen ធំ sound វាក៏ធំទៅតាមដូចគ្នាដែរកុំភ្លេចទៅមួយទាំងអស់គ្នាផង